សារលិខិតជូនពរសូមគោរពជូនឯកឧត្តមអគ្គបណ្ឌិតសភាចារ្យអូនពាន់មនីរតន៍ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឯកឧត្តមអគ្គបណ្ឌិតសភាចារ្យឧបនាយករដ្ឋមន្ត្រីជាទីគោរពដ៏ខ្ពង់ខ្ពស់យើងខ្ញុំទាំងអស់គ្នាជាឋានៈដឹកនាំនិងមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់នៃក្រសួងព័ត៌មានសូមគោរពសម្ដែងនៅសេចក្តីសោមនស្សរីករាយនិងសូមចូលរួមអបអរសាទរយ៉ាងជ្រាលជ្រៅក្នុងឱកាសដ៏ថ្លៃថ្លានៃខួបចម្រើនជំនាយុ59ឆ្នាំឈានចូល60ឆ្នាំរបស់ឯកឧត្តមអគ្គបណ្ឌិតសភាចារ្យឧបនាយករដ្ឋមន្ត្រីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃពុធ9កើតខែអាសត់ឆ្នាំម្សាញ់សប្តាហ៍ស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី1ខែតុលាឆ្នាំ2025ខាងមុខនេះក្នុងឱកាសដ៏វិសេសវិសាលនេះយើងខ្ញុំទាំងអស់គ្នាសូមគោរពជូនពរជ័យបវរសុស្ដីសិរីមង្គលវិបុលសុខមហាប្រសាគ្រប់ប្រការជូនចំពោះឯកឧត្តមអគ្គបណ្ឌិតសភាចារឧបនាយករដ្ឋមន្ត្រីសូមបានប្រកបដោយសុខភាពល្អបរិបូរណ៍កម្លាំងពលំមាំមួនជនមានអាយុយឺនយូរបញ្ញាញាណភ្លឺថ្លាមានសុភមង្គលក្នុងក្រុមគ្រួសារនិងបន្តសម្រេចបានជោគជ័យគ្រប់ភារកិច្ចថ្មីៗជាបន្តបន្ទាប់ទន្ទឹមគ្នានេះយើងខ្ញុំទាំងអស់គ្នាសូមសម្ដែងនៅការគោរពដ៏ស្មោះស្ម័គ្រចំពោះវីរភាពដ៏ឧត្តមឧត្តមរបស់ឯកឧត្តមអគ្គបណ្ឌិតសភាចារឧបនាយករដ្ឋមន្ត្រីជាឋានៈដឹកនាំដ៏ឆ្នើមនិងប៉ិនប្រសប់មួយរូបដែលបានចូលរួមចំណែកយ៉ាងធំធេងក្នុងការកសាងនិងអភិវឌ្ឍគ្រប់វិស័យជាពិសេសវិស័យសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកម្ពុជាជាថ្មីម្ដងទៀតយើងខ្ញុំទាំងអស់គ្នាសូមឧទ្ទិសបួងសួងដល់គុណបុណ្យព្រះរតនត្រ័យកែវទាំង3ទេវតាថែរក្សាទឹកដីនៃព្រះរាជាណាចក្រកម្ពុជាវត្ថុស័ក្តិសិទ្ធិក្នុងលោកសូមតាមជួយថែរក្សាប្រោះព្រំសពសាធុការពរជ័យមហាប្រសើរជូនចំពោះឯកឧត្តមអគ្គបណ្ឌិតសភាចារឧបនាយករដ្ឋមន្ត្រីនិងលោកជំទាវព្រមទាំងក្រុមគ្រួសារជាទីគោរពស្រឡាញ់និងសូមប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសូមឯកឧត្តមអគ្គបណ្ឌិតសភាចារអូនពាន់មនីរតន៍ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមេត្តាទទួលនៅសេចក្តីគោរពដ៏ខ្ពង់ខ្ពស់ពីយើងខ្ញុំទាំងអស់គ្នាថ្ងៃអង្គារ8កើតខែអាសត់ឆ្នាំម្សាញ់សប្តាហ៍ស័កពុទ្ធសករាជ2569រាជធានីភ្នំពេញថ្ងៃទី30ខែកញ្ញាឆ្នាំ2025តំណាងឋានៈដឹកនាំនិងមន្ត្រីរាជការនៃក្រសួងព័ត៌មានរដ្ឋមន្ត្រីហត្ថលេខានិងត្រានេតភក្ត្រា។